បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាគណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាពេជ្រសុភាសង្សារធុញនឹងគេថាបែបនេះទើបចង់ដឹកដៃរៀបការបាទពេជ្រសុភាត្រូវបានប្រុសក្មេងរូបសង្ហាលោកឈឹមសក្តាធ្វើឲ្យនាងកាន់តែមានភាពកក់ក្តៅថែមទៀតក្រោយពីតារាសម្ដែងរូបនេះបានចេញមកប្រកាសថាលោកមិនដែលស្ទាក់ស្ទើរក្នុងចិត្តម្ដងណាឡើយឬភ្ជាប់ពាក្យនឹងចង់រៀបការជាមួយសុភាប្រសាតែនាងធ្លាប់ជាស្ត្រីមេម៉ាយនោះលោកសក្តាថាកក់ក៏បាយមេម៉ាយក៏ស្រីកន្ទុយបារីក៏ថ្នាំអញ្ចឹងតើមានរឿងអីដែលត្រូវគិតច្រើនទៅតារាចម្រៀងថោរូបនេះថែមទាំងថាស្រឡាញ់មនុស្សម្នាក់គូកំគិតពីអតីតកាលថាគេជាអ្វីហើយធ្លាប់យ៉ាងម៉េចសំខាន់គឺគិតតែពេលបច្ចុប្បន្ននិងទៅអនាគតទៅបានហើយការចេញមកបន្ថែមនៃការលើកទឹកចិត្តរបស់ឈឹមសក្តានៅពេលនេះបន្ទាប់ពីតារាចម្រៀងនិងសម្ដែងរូបនេះបានប្រកាសជាសាធារណៈថាលោកនឹងសមសភារៀបការជាមួយគ្នានៅឆ្នាំ2022ខាងមុខនេះហើយទោះជាយ៉ាងណាលោកសក្តាថាចម្លើយនឹងបានវិជ្ជមានឬអវិជ្ជមាននោះលោកមិនទាន់ហ៊ាននិយាយទុកជាមុននោះទេប៉ុន្តែលោកនឹងសោភាបានស្រឡាញ់គ្នា4ឆ្នាំទៅហើយអញ្ចឹងតើគូតែដល់ពេលវេលាទឹកដៃគ្នាចូលរោងការព្រោះលោកក៏ធុញទ្រាន់នឹងពាក្យគេថាសោភានឹងលោកសាងស្នេហាคล้ายๆបន្លំភ្នែកមហាជននោះដែរពេជ្រសុភាធ្លាប់និយាយថាសម័យនេះហើយមិនមែនរកប្តីខុសម្ដងមួយខុសមួយជីវិតនោះទេនាងថាខុសម្ដងត្រូវរកម្ដងទៀតហើយបច្ចុប្បន្នជីវិតជាស្ត្រីមេម៉ាយជាង4ឆ្នាំរបស់នាងគឺពោពេញទៅដោយសិទ្ធិសេរីភាពពេញលេញគ្មានអ្នកណារំខានឬហួងហែងនាងឡើយសុភាបន្ថែមថាមិនចាំបាច់តតែគេងជាមួយសង្សារឬប្តីទើបមានក្តីសុខនោះទេនៅជាមួយក្រុមគ្រួសារក៏មានក្តីសុខដែរប៉ុន្តែនៅពេលត្រូវគេសួររឿងរៀបការជាមួយប្រុសក្មេងសក្តានោះសុភាម្ដងថាមិនដែលគិតរឿងចង់រៀបការជាលើកទី2ទេព្រោះនាងធ្លាប់រៀបការម្ដងរួចទៅហើយនឹងជួនកាលនាងថាត្រូវការមើលចិត្តថ្លើមគ្នាតទៅទៀតសិនពេជ្រសុភាត្រូវបានរៀបការជាមួយអនិកជនខ្មែរមកពីអាមេរិកលោកឡាវឆូលីកាលពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2015តែបានលែងលះគ្នាវិញកាលពីឆ្នាំ2016ហើយនាងបានងាកមកគៀកកើជាមួយលោកឈឹមសក្តានិងប្រកាសស្រឡាញ់គ្នាជាចំហរៀងៗខ្លួនទោះជាយ៉ាងណាអ្នកស្និទ្ធស្នាលជាមួយលោកសក្តានៅតែមានភាពស្រពិចស្រពិលចំពោះរឿងតារាសម្ដែងរូបនេះថាជាសង្សាររបស់សោភានេះព្រោះតែមានការខ្សឹបខ្សៀវគ្នាថាលោកសក្តាស្រឡាញ់តែប្រុសនិងគ្មានអារម្មណ៍ជាមួយស្ត្រីភេទនោះទេប៉ុន្តែរឿងនេះធ្លាប់ត្រូវលោកសក្តាឆេះដំនិងអះអាងម្ដងហើយម្ដងទៀតថាលោកគឺជាសង្សាររបស់ពេជ្រសុភាពិតប្រាកដឥតខ្លែងខ្លាយឡើយគេក៏សម្គាល់ដែរថាមុនពេជ្រសុភាត្រូវសង្សារក្មេងរំអុកសូមរៀបការនេះនាងកាន់តែហឺហាដល់កំពូលតែម្ដងពិសេសជិះរថយន្តទំនើប3គ្រឿងឆ្លាស់គ្នាតែដែលមានតម្លៃជិតកន្លះលានដុល្លារផងដែរដូចជា Mercedes និង Range Rover ជាដើមតែអ្វីដែលចម្លែកគេមិនដែលឃើញសុភាជិះរថយន្តតែ2នាក់ជាមួយសក្តាដោយគូស្នេហ៍តារាផ្សេងៗទៀតនោះទេបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាចម្រៀងពេជ្រសុភានិងលោកឈឹមសក្តាបាទយើងរងចាំមើលថាតើតារាចម្រៀងទី2នឹងចូលរោងការតាមការកំណត់ឬយ៉ាងណាបាទសម្រាប់ពេលនេះដែរខ្ញុំសូមអរគុណនិងសូមគោរពលា